ហើយលោកសួរបងប្អូនអរគុណថ្ងៃនេះមកថតម៉ូតផ្ទះថៃមួយបងប្អូនមើលបាទហើយមិនថតគោបាទេគឺថតផ្ទះប៉ុន្តែចង់នឹងឲ្យចង់ផ្ទះគាត់នឹងមានគោបាប៉ុន្តែឃើញផ្ទះម៉ូតថៃស្អាតបាទហ្នឹងហើយបងប្អូនយើងឥឡូវយើងទៅមើលផ្ទះនឹងទាំងអស់គ្នាសូមគាត់ថតទេផ្ទះនេះហ៎ប៉ុន្តែបងប្អូនណាគាត់ស្រឡាញ់ម៉ូតនេះយើងធ្វើជូនបាននេះមិនមែនម៉ូតបោះជាងសំណង់ណាតូចទេប៉ុន្តែឃើញវាស្រឡាញ់ចង់ធ្វើម៉ូតនឹងព្រោះវាអស់ថោកនេះអស់10,000-10,100ផ្ទះម៉ូតថៃម៉ូតថៃពីរបន្លោះហ្នឹងហើយទៅទាំងខាងកន្លងក៏ដោយដំស្អាតហ្នឹងមិនស្អាតម្យ៉ាងនឹងសុំចែកថតយកម៉ូតអាយបងប្អូនយើងនៅអ្នកណាចង់ធ្វើអីអីគឺបាច់ក្បូរសាមញ្ញប៉ុន្តែវាផ្លែដាច់ពីគេហ្នឹងណាបាទហើយនេះគឺគាត់ឈីជំនាញនេះវាស្អាតឈីដែកហ្មងអានេះគេហៅហៅជាងណាហៅជាងហើយចំណែកគឿវិញគឺទីដែកចេះហ្នឹងវាស៊ីតែជាមួយនឹងផ្ទះរបស់គាត់ឥឡូវយើងដើរព័តមកជុំសិនចាំចូលក្នុងបាទបាទបាទចានេះហ៎ remote ថៃខុស remote ខ្មែរបន្តិចដោយសារតែនៅខាងលើហ្នឹងបាទគាត់ធ្វើ remote 75អញ្ចឹងហើយមានអាឈីជ្រីបទឹកបាទឈីហោជាងហ្នឹងគាត់ណាស់ដូចផ្ទះក្តារអញ្ចឹងបាទដាក់រហូតពីមុខដល់ក្រោយហើយគេចាប់ដាក់ពីមុខរហូតដល់ក្រោយហើយគេចាប់ពីដានតែចាប់ពីដានមើលទៅឃើញស្អាតចិត្តឈឹងអត់មានឃើញឆ្អឹងដែកអីលៀនចេញមកក្រៅទេតែចាប់ពីដានចិត្តឈឹងអស់ហើយហើយប្អូនទីមាន2បាទដាក់អាកែវនោះដើម្បីកុំឲ្យល្ងិតពេកឲ្យនៅក្នុងផ្ទះហ្នឹងគឺល្មមហើយក្បាត់នឹងក៏មានពណ៌ដែរក្បាត់ភ្លឹមនឹងឥឡូវយើងមើលពីមកចុងទៅអូផ្ទះគាត់មានបែអូទឹកហូរខ្លាំងណាស់បងប្អូននេះបាទបែអូទឹកហូរខ្លាំងមែនទេបាទហើយផ្ទះនៅក្បែរអូទំនងមែនទេបាទទំនងរស់នៅមានអូមានអីបាទបាទឥឡូវមើលមកចុងបងប្អូនបាទខាងក្រោយនេះក៏ធ្វើទ្វារនឹងចំពាក់កណ្ដាលហើយមានអត្តសែងហ្នឹងអត្តសែងកញ្ចក់ហ្នឹងពីសងខាងពីក្រោយខ្ពស់ហ៎បងប្អូនបន្តមកក្រោយទៀតក៏បានដែរនេះទៅមើលឃើញនេះខ្ពស់មែនតើបាទអញ្ចឹងបងប្អូនណាគាត់ចង់កម្មង់ធ្វើផ្ទះមុតថៃនេះក៏យើងធ្វើជូនបានហើយមុតកបើហានេះអាចដូចមុតខ្មែរទេខ្មែរមុតខ្មែរអស់លុយច្រើនណាស់ប៉ុន្តែមុតកបើហានេះគឺអស់លុយតិចទេហើយក៏វាគួរសមនៅតែគួរសមនៅបងប្អូនតែមានលទ្ធភាពល្មមល្មមអីគាត់អាចធ្វើបាន10,000-10,000ជាង12,000-13,000-15,000អីទៅតាមទំហំហើយពីលើនេះគេដាក់ដំបូលដាក់សាងអាស្រ័យព្រីតាមໃສព្រីណាបាទហើយពណ៌នេះឆើតម្យ៉ាងស្អាតបាទតែមានម៉ូតមានអីតាមវាអត់តាមញ៉ាំម៉ូតអត់តាមញ៉ាំទេធម្មតាធម្មតាហ្នឹងតែឡើយយើងចូលទៅក្នុងផ្ទះតិចណាស់ជាងជាងខ្លួនឯងបាទហើយចូលក្នុងផ្ទះបន្តិចថានៅមាន2បងវិញមានបន្ទប់2បាទហើយគាត់ធ្វើដេកមួយយ៉ាងបើគាត់ស្អាតនៅក្នុងនេះបិទតែគាត់ដាក់ជាឈើប៉ុន្តែជាឈើរបស់គាត់នឹងលាបពណ៌ឲ្យស៊ីជាមួយនឹងផ្ទះបាទគាត់លាបពណ៌ហើយគាត់ដាក់ការ៉ូបាទការ៉ូបិទឈើ2ការ៉ូហើយនៅក្រោយនឹងមានទីខាងបាយមួយមានបន្ទប់ទឹកមួយបាទនៅកន្លែងខាងគាត់មានទីខាងបាយមួយបន្ទប់ទឹកមួយហើយតម្លៃនេះសមរម្យមែនទែនណាតម្លៃថោកមែនទែនហើយតាមមុខមានដូចថាជាយការ៉ូចម្រុះគួរឲ្យចាប់អារម្មណ៍តែកទាញចំណាប់អារម្មណ៍អានេះ
นี่ยเราไปจูดขนมต้มเป็นกระโหลกเซียนนั่นไงไฮไลท์กับกายไฮไลท์กับกายเกิดกายนักเคยเจอไอ้ของเซฟไลท์ติเก้มาย่างผมเอาตัวเก้ไปเดี๋ยวซ้ำทะเลเนี่ยซ้ำไหมเนี่ยบางวันเอาคนเชิญมาจะเรียบเรียบ